bạ thiên ra cái tàu bạn của sáu đang bọn cừu bàn lực lang nơi bạ thiên bọt khâm xaในประทัวในขนมเรียตรีการนี้ให้ก็จีเป้บริได้กรมการเงียวัจุมิตรีต่างบุญป๋องบานจูบจุ่มขณียางกลมรอพอไฟบัดแต่ยังถวยกายจมูกขณีปันได้ก็กลมรอหนังเมียนเปลโจลโมขนมการวิธีจุ่มเนี่ยได้พอเห็นไหมให้ก็บานเลือกลางในประเทศบอดดอปีรัวสดับแต่หายคือกูไอจังสวายยุลตีมุ้ยเตะโต้จมูกหนึ่งกายยุลเขาหายตีปีเตะโต้หนึ่งกายยุลเตอเอาไว้จีให้เอาไว้จีดามจอมได้ធ្វើឲ្យយើងคล้ายទៅជាមនុស្សម្នាក់កើតទៅជាការយល់ខុសហើយនឹងធ្វើឲ្យយើងคล้ายទៅជាមនុស្សម្នាក់មាននៅការយល់ត្រូវបើគិតអំពីការយល់ខុសព្រះអង្គគ្រូថាមានធម៌ពីរទី1គឺស្ដាប់ជឿតាមពាក្យការអូសទាញការបញ្ចុះបញ្ចូលការលើកឡើងនៅពាក្យពេចន៍បន្ថែមបន្ថយនឹងការលើកដាក់របស់បុគ្គលណាម្នាក់ធ្វើឲ្យយើងមាននៅការយល់ខុសទី2ដោយសារតែខ្វះគេហៅថាជាអ្នកមាននៅអយោនិសោមនសិការៈគឺការមិនយកចិត្តទុកដាក់ដោយឧបាយនៃប្រាជ្ញាមិនយកការគិតត្រេះរិះពិចារណាក្នុងគំនិតដែលជាឧត្តមគតិឧត្តមប្រយោជន៍ដែលជាការយល់ឃើញដ៏ត្រឹមត្រូវរបស់ខ្លួនឯងយកមកគិតច្នៃវិភាគទេចំណុចទាំងពីរនេះគឺជាហេតុនាំឲ្យមានការយល់ខុសអញ្ចឹងយោងទៅតាមចំណុចទី1ដែលថាជឿតាមពាក្យឬក៏ការអូសទាញរបស់អ្នកដទៃការបញ្ចុះបញ្ចូលបើយើងនិយាយភាសាសាមញ្ញតែគេថាចាក់មโนគមបងគ្រូកូនណាចាក់មโนគមពីបុគ្គលដទៃហើយយើងសង្កេតមើលពីហេតុដែលនាំឲ្យបុគ្គលម្នាក់យល់ខុសមកលើស្ថានភាពពុទ្ធសាសនាក្នុងភាសាបាលីព្រះអង្គគ្រូថាម៉េចមិនថាស្អីខូសៈប្រតោណាប្រតោខូសៈប្រតោខូសៈនេះបានន័យថាការស្ដាប់ជឿតាមពាក្យអ្នកដទៃការស្ដាប់ឮនៅការអូសទាញពីអ្នកដទៃការស្ដាប់ឮនៅការបញ្ចុះបញ្ចូលពីអ្នកដទៃវាស្របនឹងគំនិតខ្លួនយើងដូចជាមានអ្នកខ្លះនិយាយថានឹងជាធ្វើបន់ជាមួយលោកសម័យឥឡូវធ្វើបន់បានប្រយោជន៍អីទេណាមានចង្ហាន់មានបាយមានបច្ច័យអីណាយកទៅដើរលេងស៊ីចាយសបាយហឺហាខ្លួនឯងទៅវិញទៅវាល្អជាងព្រោះលោកសម័យឥឡូវនេះខ្ញុំមើលទៅដូចមិនចូលភ្នែកណាខ្ញុំមើលទៅដូចជាមិនស័ក្តិសមហើយខ្ញុំមើលទៅដូចមិនជ្រះថ្លាទេជាមួយនឹងលោកសម័យឥឡូវនេះការបើយើងស្ដាប់អញ្ចឹងវាធ្វើឲ្យយើងយល់ខុសទី1យល់ខុសជាមួយនឹងសមណបប្រតិបត្តិដោយយើងមិនបានជឿមិនបានដឹងអំពីទម្រង់ទ្រង់ទ្រាយនៃសមណបប្រតិបត្តិថាតើសមណបប្រតិបត្តិមានគោលការណ៍មានគោលធម៌មានធម៌មានវិន័យយ៉ាងម៉េចខ្លះហើយទី2សាសនៈព្រហ្មចរិយៈយើងអត់បានដឹងអំពីសាសនៈព្រហ្មចរិយៈថាតើព្រហ្មចរិយធម៌នៅក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធនេះព្រះដ៏មានបនព្រះអង្គទ្រង់ចែងទ្រង់សម្ដែងទ្រង់បង្ហាញយ៉ាងម៉េចខ្លះអញ្ចឹងយើងអត់បានស្វែងយល់មួយទៀតដោយការមិនបានមើលឃើញអំពីតម្លៃរបស់បនព្រះអង្គគ្រូអត់ដឹងថាបនវាកើតចេញពីត្រង់ណាអត់ដឹងថាបនហ្នឹងវាសំខាន់យ៉ាងម៉េចហើយអត់ដឹងថាមហាកុសលគ្រប់យ៉ាងទាំងអស់វាស្ថិតនៅត្រង់ចំណុចអ្នកណាហើយអ្នកណាជាអ្នកចាប់ផ្ដើមដល់ពេលយើងគ្រាន់តែឮសូរថាមិនគួរនឹងធ្វើបន់មិនគួរនឹងបរិច្ចាគទ្រព្យធនជាមួយនឹងប្រសង់សម័យឥឡូវទេព្រោះប្រសង់សម័យឥឡូវនេះមើលទៅដូចជាឆ្កងភ្នែកឆ្កងអារម្មណ៍ឆ្កងតិចឆ្កងចិត្តណាស់ណាអញ្ចឹងក៏ធ្វើឲ្យមានការយល់ខុសជាមួយនឹងអ្នកបួសនៅក្នុងពុទ្ធសាសនាហើយទី2ដោយសារការ
មើលឃើញជាតលហីកដូចជាការមើលឃើញនៅភិក្ខុរូបខ្លះណាមានភិក្ខុមួយចំនួនដែលលោកប្រព្រឹត្តខុសក្នុងព្រះសាសនានេះណាតួយ៉ាងដូចជាលបងនេតខៃអតីតនៅវត្តស្រះចកលបងស្រិលវណ្ណាអតីតនៅក្នុងខេត្តបន្ទាយមានជ័យលបងផ្សេងទៀតដែលគាត់បានសាងប្រភ្នោះហើយគាត់ប្រព្រឹត្តខុសធម៌វិន័យក្នុងព្រះសាសនាអញ្ចឹងធ្វើឲ្យយើងមាននៅតលហិកហើយទី2យើងបានឃើញរូបភាពផ្សេងតាមបណ្ដាញសង្គម Facebook ដែលមនុស្សអកតេមួយចំនួនចេះតែកាត់តឬក៏ចេះតែលើកយកនៅកំហុសដែលជាកំហុសអតីតកាលត្រូវបានគណៈសង្ឃត្រូវបានមន្ត្រីសង្ឃព្រះអង្គរងាប់ហើយព្រះអង្គដោះស្រាយហើយយករឿងអតីតកាលតាំងពី10ឆ្នាំមុនខ្លះ5ទៅ10ឆ្នាំមុនខ្លះឬក៏តាំងពី1ឆ្នាំ2ឆ្នាំមុនមកខ្លះដែលជារឿងរបស់គណៈសង្ឃលោករងាប់ដោះស្រាយហើយនឹងយកមកបង្ហោះជាដដែលនៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជា YouTube ហាក់ធ្វើដូចជារឿងនឹងទៅបង្កើតម្សិលមិញចឹងហើយហាក់ដូចជានៅក្នុងព្រះសាសនានេះគ្មានអ្នកណាបង្ក្រាបរងាប់អធិករអញ្ចឹងអានឹងដោយយោងទៅតាមការញុះញង់ការអូសទាញការបញ្ចុះបញ្ចូលហើយយើងខ្វះចំណេះដឹងខ្វះមូលដ្ឋានគ្រឹះគំនិតបញ្ញារបស់ខ្លួនឯងក៏បង្កើតបានទៅជាការយល់ខុសមួយនៅក្នុងពុទ្ធសាសនាដល់ទៅអាយោនិសោមនសិការៈអាយោនិសោមនសិការៈនេះគឺសំខាន់ណាស់យើងអត់បានយកចិត្តទុកដាក់នៅក្នុងចិត្តមិនធ្វើការយកចិត្តទុកដាក់ដោយឧបាយនៃប្រាជ្ញានៅក្នុងពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋណាពុទ្ធសាសនាជាសាសនារបស់រដ្ឋសំដូចមាត្រា43នៃរដ្ឋធម្មនុញ្ញលោកបានចែងថាពុទ្ធសាសនាគឺជាសាសនារបស់រដ្ឋអញ្ចឹងក្នុងនាមយើងជាពលរដ្ឋខ្មែរជាអ្នកកាន់អត្តសញ្ញាណប័ណ្ណខ្មែរមន្ត្រីរាជការគ្រប់ឋានានុក្រមញាតិញោមបាសកបាសិកាទាំងអស់ដែលជាពលរដ្ឋខ្មែរគឺត្រូវតែមានយោនិសោមនសិការៈជាមួយនឹងពុទ្ធសាសនាជាចាំបាច់ព្រោះថាបើសិនជាពុទ្ធសាសនាជាសាសនារបស់រដ្ឋអញ្ចឹងរាល់ពលរដ្ឋទាំងអស់ដែលជាពលរដ្ឋខ្មែរតោងជាអ្នកមានការគិតពិចារណាដោយខ្ពស់បំផុតជាមួយនឹងពុទ្ធសាសនាប៉ុន្តែយើងក៏លេចមើលស្ថានភាពបច្ចុប្បន្នកាលស្ថានភាពសពថ្ងៃណាញាតិញោមបាសកបាសិកាមួយចំនួនខ្លះអត់ទាំងចេះនិយាយភាសាសង្កស័ព្ទហ្នឹងបងគ្រូណាទូយ៉ាងដូចថ្ងៃមុនអីចឹងទៅព្រះអង្គម្ចាស់អង្គណាទេមុនបិណ្ឌបាតតាមផ្ទះអ្នកស្រុកហ្នឹងស្រាប់តែញោមគាត់ថាដេគុណមុនសុគតនៅត្នេះសិនណាចាំខ្ញុំមិនថាទៅដួសបាយមកប្រគេនអញ្ចឹងពាក្យថាមុនព្រះអង្គសុគតចាំតែនឹងសិនហើយពាក្យថាសុគតហ្នឹងគាត់អត់ដឹងថាជាពាក្យយ៉ាងម៉េចទេគាត់ស្មានតែពាក្យហ្នឹងវាពីរោះវាល្អវាមានន័យខ្លឹមសារអត់ដឹងថាពាក្យសុគតហ្នឹងស្មើនឹងពាក្យថាងាប់ស្មើនឹងពាក្យថាស្លាប់ស្មើនឹងពាក្យថាខ្សែជីវជនស្មើនឹងពាក្យថាចូលកាន់មរណៈសៃវៀនអីចឹងទៅដែនដីមច្ចុរាជអញ្ចឹងគាត់ថាព្រះអង្គសុគតនៅតំណឹងសិនហើយចាំខ្ញុំណាទៅយកចង្ហាន់មកដួសប្រគេនហើយលោកចេះតែនៅចាំអញ្ចឹងទៅពួកគាត់អត់ដឹងថាព្រះអង្គអត់ដឹងថាញាតិញោមហ្នឹងគឺចេះភាសាសង្កស័ព្ទឬមិនចេះអញ្ចឹងត្រឹមតែភាសាយើងមិនចេះប្រើយើងមិនចេះនិយាយបាត់ទៅហើយចុះផែលភាសានិយាយយើងអត់អាចវិនិច្ឆ័យថាណែភាសានេះវាខុសវាត្រូវយ៉ាងម៉េចទៅហើយចុះទម្រាំធម៌វិន័យចុះទម្រាំកាយវិការចុះទម្រាំការប្រព្រឹត្តនៅទង្វើផ្សេងទៀតយើងធ្វើយ៉ាងម៉េចនឹងអាចវិនិច្ឆ័យឲ្យដឹងខុសដឹងត្រូវទៅបានហើយតួយ៉ាងដូចជាយុវជនម្នាក់គាត់ឃើញប្អូនស្រីគាត់ជាអ្នករកស៊ីឈ្នួលបោកគក់ខោអាវឲ្យគេនៅតាមទីផ្សេងអីចឹងទៅហើយធម្មតាទេកាលណាគុណចាស់ព្រះអង្គយើងសម័យសពថ្ងៃនេះព្រះអង្គខ្លះលោករវល់រៀនសូត្រច្រើនព្រះអង្គខ្លះរៀន2សាលា3សាលាអញ្ចឹងវាអត់មានពេលវេលានឹងបោកស្បង់ជីវរឃើញតែគេរកស៊ីឈ្នួលបោកស្បង់បោកជីវរក៏យកស្បង់ជីវរឲ្យគេបោកឲ្យណាឲ្យគេបោកឲ្យអញ្ចឹងស្រាប់តែមានប្អូនប្រុសម្នាក់ទៅបោកគក់ខោអាវដែរទៅដល់អាកន្លែងហ្នឹងឃើញគេបត់ស្បង់បត់ជីវរអញ្ចឹងទៅគាត់ថាលោកសង្ឃសម័យឥឡូវនេះយាយតាពុកម៉ែបងប្អូនអើយមិនដឹងជាត្រូវអាបត្តិត្រូវទោសកម្រិតណាទេ
ban chia bẩn đau oi mình sấy năng dục bong dục chỉ vô lục tự bọc tự cụ chẳng việc đạch sơ ở linh tấu nè việc miên trong chỉ lục chỉ ấy thế nè hay quát mình men này dây là mạng là mồm ấy còn dây bằng học tam Facebook tiệt bằng rồi chẳng xua thả ca đại dương mình ban xoành dùa ông pi thua vì này rồi bọc pre đỏ miên bậc phía hải dương che tên này dây cắt dịch đầy đang mình đăng khô đang mình đăng trời hải dương vi này cháy tụm lẹ cầm hốc trao và căn hay bần nhẹ cái bàn sắc xa xoành dùa ông pi bột ra snai thắng ôn đừng đôi chỉ miên che thua vì này ấy mà chả an đôi chỉ miên ban sắc xa vì thua vì này mình tích con để lúc ao cái box bong chụp po ao chẳng có đai sơ để ở sơ này nát tên nơi nó sẽ bong nơi chụp po luôn nữa chẳng cứ thả ni hơi cứ chỉ hết để nom áo buộc quần mà nè miền cà dul khô ấy cà dul khô ní mình men trăm để dul khô máu nơi non còn luôn đấy sát nà thế vì ai dul khô chỉ muối buộc quần năng buộc quần cà dul khô rồi viên ma chỉ muối nông bỏ ăn xuân son để phim chỉ muối nông bỏ ăn cru ham sụp phon cho mui bọn cụ bạc có sao nè bọn cụ chân sụp hiếp ca dul khóc cát miên lang rồi viên bộ quần nâng bộ quần ca dul khóc rồi men cát miên lang rồi viên crom cru sa nâng crom cru sa ca dul khóc rồi viên sát hạ ban nâng sát hạ ban ca dul khóc rồi viên rup bộ quan bộ quần nâng nị tệ bộ quần ca dul khóc rồi viên nị tệ bộ quần nâng nị tệ bộ quần chẳng ca dul khóc tầng ó để ai cát miên lang được nông lốt vì ai sai lê cả tà pi tí muối ca đắp chưa tam ca ổ tiên ca nhủ nhúng ca bỏ trái ca này dây phải cho pi này đặt tí pi đôi xa cả ta khắc nữ vô này sao nè sẽ cả ra cứ chỉ nè mình dốt chất tục đắc chỉ muối nâng pan nhà cục giang thằng ở cái sôm bkin bằng cừu trâm tại ca vô khâu muối bên nâng cái này con na sôm ở con đi bốc ông cừu na ratna phía sấy na đại bản bỏ sài tại tông nâng na ông thó đạiជាហេតុនាំឲ្យយើងគេទាំងអស់គ្នាយល់ខុសប្រកបដោយហេតុពីរប៉ុន្តែខ្ញុំអង្គបានស្ដាប់ណាលោកម្ចាស់បកស្រាយហើយប៉ុន្តែបញ្ហានេះខ្ញុំកណ្ណាអាត្មាភាពនឹងជជែកសួរព្រះអង្គគ្រូធម្មចរិយាញាណសួនសន្តិភាពជាបន្តទៀតការយល់ខុសនឹងយល់ថាម៉េចណាខុសហ្នឹងដើម្បីបានជាគតិសិក្សាសម្រាប់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាយល់ខុសនឹងខុសពីហេតុផលខុសពីណាហេតុភេទឬខុសយ៉ាងដូចម្ដេចតើតើការយល់ខុសចឹងឲ្យព្រះអង្គគ្រូនោះបញ្យល់រឿងយល់ខុសនោះឲ្យបានណាតលំតលាយសម្រាប់កណ្ណាប្រសងគ្រប់អង្គក្មេងញោមញាតិពុទ្ធបរិស័ទទូទៅនៅក្នុងព្រះរាជាកិច្ចកម្ពុជាណាសម្រាប់នេះមុនគណៈសាធុដែលដោយសារតែយើងមកគៀកនឹងទទួលបនទូរស័ព្ទណាលើកខ្លីបន្តិចដោយព្រះអង្គបានបញ្ជាក់ខាងដើមច្រើនហើយណាពីតកតងជាមួយនឹងការយល់ខុសហើយពាក្យថាបរតោខោសៈបរតោខោសៈហ្នឹងឬក៏បរតោខោសោបរតោខោសៈគឺបានន័យថាអ្វីដែលយើងបានស្ដាប់បានឮពីអ្នកដទៃណាបានស្ដាប់បានឮហើយពីអ្នកដទៃពេលដែលយើងបានស្ដាប់បានឮហើយទោះបីពាក្យនោះល្អក្តីអាក្រក់ក្តីមានប្រយោជន៍ក្តីអត់ប្រយោជន៍ក្តីហើយវាអត់បានធ្វើទុកក្នុងចិត្តដោយបាលីថាអយោនិសោមនសិការោបរិតោខោសោអយោនិសោមនសិការោគឺបានន័យថាអត់ធ្វើទុកក្នុងចិត្តពាក្យថាអត់ធ្វើទុកក្នុងចិត្តនេះគឺអត់យកទៅគិតអត់យកទៅពិចារណាអត់យកទៅថ្លឹងថ្លែងអត់យកទៅប្រៀបធៀបទេគឺសម្រាប់ការជឿតែម្ដងហ្នឹងហើយដែលជាហេតុនាំឲ្យមានការយល់ខុសហើយរីឯការយល់ខុសនេះវាគ្រប់រឿងទាំងអស់យល់ខុសទៅលើបញ្ហាសង្គមយល់ខុសទៅលើបញ្ហាពុទ្ធសាសនាយល់ខុសទៅលើទស្សនៈសេដ្ឋកិច្ចស្អីនយោបាយអីឲ្យតែមានតែការស្ដាប់ហើយអត់គិតគឺយល់ខុសហើយកូនណាហ្នឹងគឺជាច្បាប់របស់វាអញ្ចឹងបើតែយើងឮអ្នកដតីនិយាយពាក្យចាស់ថាឮអ្នកដតីនិយាយ100ដងមិនតាន់ស្មើនឹងបានឃើញម្ដងទេកណាអញ្ចឹងពាក្យថាបានឃើញម្ដងនឹងទាសោតមិនស្មើនឹងបានយើងយកមកគិតឃើញ1000ដងទៀតមិនស្មើនឹងបានគិតឲ្យច្បាស់ប្រកបក្នុងរឿងនឹងម្ដងឯឧទាហរណ៍រឿងក្នុងសង្គមបច្ចុប្បន្ននេះវាមានច្រើនណាស់យើងចង់និយាយថាញាតិញោមឮគេនិយាយថាពុទ្ធសាសនាយ៉ាងនេះប្រសង់ចេះយាយជីចេះវត្តនេះចេះវត្តនោះចុះដល់តែអត់មានការយកមកគិតនៅក្នុងចិត្តហ្នឹងគេថាអយោនិសោហ្នឹងគឺមិនខ្វល់មិនគិតមិនពិចារណាមិនសម្លឹងរំពៃទៅលើរឿងហ្នឹងឯងអត់ខ្វល់ទាំងអស់ឮតែគេនិយាយជឿយកហ្មង
អាហ្នឹងឯងអយោនិសោមនសិការោគឺអត់មានការត្រេះរិះគិតប្រកបដោយបញ្ញាអត់មានការថ្លឹងថ្លែងអត់មានការប្រៀបធៀបណាហើយបរតោខោសោហ្នឹងគឺលឺមកចេះតែលឺមកនេះនិយាយចេះនេះនិយាយចុះអ្នកខ្លះទៅអើយនិយាយច្រើននេះពេកដឹងជឿអាណាចោលអាណាអ្នកខ្លះអញ្ចឹងអារឿងគេនិយាយនោះវាចេះតែនិយាយឲ្យតែបិទមាត់គេមិនបានទេញាតិញោមព្រោះម្នាក់វាសិតតែមានមាត់ហ្នឹងហើយដល់មានមាត់ហើយវាមានការយល់ឃើញយ៉ាងម៉េចក៏ចេះតែស្រែកជំទាវរលេរលោថាចេះថាចុះប៉ុន្តែអ្វីដែលសំខាន់ខ្លួនយើងឯងធ្វើកុំចេះតែជឿអាហ្នឹងបើកាលណាទី1បើកាលណាលឺគេហើយលឺពាក្យដតីមកជុំវិញសពគ្រប់ហើយបន្ទាប់មកអត់មានការត្រេះរិះគិតហ្នឹងគឺអាចយល់ខុសហើយយល់ខុសទាំងការប្រតិបត្តិធម៌ទៅទៀតណោះដូចជាការប្រតិបត្តិធម៌អីហ្នឹងយល់ខុសហ្មងយល់ខុសច្រើនណាស់ប្រជាជនខ្មែរយើងមួយចំនួននៅពេលបច្ចុប្បន្ននេះនឹងខ្ញុំណាលើកសង្ខេបខ្លីប៉ុណ្្នឹងសិនហើយដោយសារតែម៉ោងគីអីខ្វះខាតអីអាចមានរឿងនិទានខ្លីមួយណាចង់លើកបញ្ចប់តែហ្មងគុណណាមុនណារឿងនិទានខ្លីហ្នឹងគេនិយាយថាស្ដាប់ជឿអត់គិតស្ដាប់ឮហើយជឿយកហ្មងដល់តែជឿអត់គិតវាគ្រោះថ្នាក់និយាយពីអីសីគេនិយាយពីមនុស្សខូចម្នាក់មានអីសី